ដើមចេញពីគម្រោងអភិវឌ្ឍអចលនទ្រព្យមួយ នៅក្នុងកំឡុងឆ្នាំ2005ដែលមានត្រឹមតែមួយគម្រោងប៉ុណ្ណោះកើតចេញពីការពួតដៃសហការគ្នា ប្រកបទៅដោយឆន្ទៈដ៏មោះមុតរបស់ស្ថាបនិកក្រោមចក្ខុវិស័យនិងបេសកកម្មពោរពេញទៅដោយការយកចិត្តទុកដាក់អត់ធ្មត់តស៊ូនិងព្យាយាមទាំងយប់ទាំងថ្ងៃ ទីបំផុត ក្រុមហ៊ុនបូរីពេងហួតក៏បានលេចឡើង នៅសមិទ្ធផលនៃគម្រោងថ្មីថ្មីៗជាបន្តបន្ទាប់ក្នុងនោះដែរក្រុមហ៊ុនបូរីពេងហួត បានពង្រីកវិសាលភាពខ្លួន នៅគម្រោងដ៏ធំ ក្នុងខណ្ឌច្បារអំពៅតំបន់បឹងស្នោនៅឆ្នាំ2010មកដល់ឆ្នាំ2016នៅពេលអាជីវកម្មកាន់តែរីកចម្រើនជាបន្តបន្ទាប់ដោយមានការចូលរួមកាន់តែច្រើន ពីថ្នាក់ដឹកនាំក្នុងការវិនិយោគនិងអភិវឌ្ឍនៅគម្រោងផ្សេងផ្សេងៗបានធ្វើឲ្យក្រុមហ៊ុនបូរីពេងហួត អភិវឌ្ឍខ្លួន ជាក្រុមហ៊ុនពេងហួតគ្រប់ដែលមានក្រុមហ៊ុនបុត្រសម្ព័ន្ធដូចជា ក្រុមហ៊ុនបូរីពេងហួត ក្រុមហ៊ុន PH Construction ក្រុមហ៊ុន PH Investment ក្រុមហ៊ុនពេងហួតគ្រប់ត្រូវបានទទួលស្គាល់ថា ជាក្រុមហ៊ុនអភិវឌ្ឍលំនៅឋានប្រណិតឈានមុខគេ នៅក្នុងព្រះរាជាណាចក្រកម្ពុជា ដែលទទួលបានភាពជោគជ័យនិងពង្រីកខ្លួនយ៉ាងរហ័សជាមួយការបង្កើតគុណតម្លៃយូរអង្វែងសម្រាប់សហគមន៍និងមនុស្សជំនាន់ក្រោយ ដែលបានសាងសង់លំនៅឋាន ស្របទៅតាមរចនាម៉ូដដ៏ទំនើបទាន់សម័យនិងពេញនិយម ជាមួយគុណភាពសំណង់ដ៏រឹងមាំដូចជា ផ្ទះអាជីវកម្មវីឡាកូនកាត់ខុនដូវីឡាភ្លោះនិងវីឡាទូលលំដាប់ប្រណិតប្រណិត ក្រុមហ៊ុនពេងហួតគ្រប់បានវិនិយោគទៅលើគម្រោងអភិវឌ្ឍផ្សេងផ្សេងៗដែលរួមបញ្ចូលនៅស្ថាបត្យកម្មខ្មែរនិងបរទេសដែលបានគិតគូរលើការរចនាដ៏ប្រណិត ប្រកបដោយគំនិតច្នៃប្រឌិត ស្តង់ដារគុណភាពខ្ពស់បំផុត និងនិរន្តរភាពនៃគ្រប់គម្រោងនៅឆ្នាំ2018ដោយមានការគាំទ្រយ៉ាងច្រើនលើសលប់លើសពីការរំពឹងទុករបស់អតិថិជន យើងបានបន្តបង្កើតនៅសួនកម្សាន្តបែបអឺរ៉ុប PH Euro Park មុនដំបូងគេនៅក្នុងប្រទេសកម្ពុជា ការវិវត្តឥតឈប់ឈរនៅតែបន្តពីមួយឆ្នាំទៅមួយឆ្នាំ ដែលក្លាយជាកម្លាំងជំរុញចិត្តដ៏មុតមាំទីបំផុត ក្នុងឆ្នាំ2019គម្រោងលំនៅឋានទំនើបចម្រុះបែបអេកូធម្មជាតិដ៏ធំអស្ចារ្យនិងល្អឯកមួយ បានផុសរូបរាងឡើង ដែលមានឈ្មោះថា Grand Star Platinum Eco Collection ត្រូវបានបំផុសគំនិតដ៏ល្អឥតខ្ចោះប្រកបដោយភាពមហស្ចារ្យនៃធម្មជាតិដែលបានអភិវឌ្ឍលើផ្ទៃដីសរុបប្រមាណ150ហិកតា នេះមិនមែនជាជោគជ័យដោយចៃដន្យតែជាការត្រៀមខ្លួនរួចជាស្រេចដើម្បីដើរឲ្យទាន់នៅការវិវត្តភាពទំនើបទាន់សម័យគំនិតច្នៃប្រឌិតនៃស្ថាបត្យកម្មប្រកបដោយនិរន្តរភាព និងបំពេញតម្រូវការរស់នៅរបស់មនុស្សជំនាន់ថ្មី ជាមួយភាពជោគជ័យក្រោមកិច្ចខិតខំប្រឹងប្រែងរបស់ស្ថាបនិកក្នុងឆ្នាំ2022យើងបានសម្រេចសមិទ្ធផលថ្មី គឺសាលសន្និបាត និងអាគារប្រារព្ធពិធីមង្គលការលំដាប់ផ្កាយ5 PH Grand Hall រហូតមកដល់ឆ្នាំ2024យើងក៏បានបង្កើតនូវគម្រោងថ្មីផ្សេងៗជាបន្តបន្ទាប់ដូចជា The Star Platinum Eco Poly 1និង Eco Poly 2 The Star Natural 2ជាពិសេសនៅដើមឆ្នាំ2025នេះ យើងបានបន្តអភិវឌ្ឍនៅគម្រោងថ្មីមួយ ដែលមានឈ្មោះថាភូមិមរកតរយៈពេល20ឆ្នាំមកនេះយើងបានបញ្ចប់នៅគម្រោងលំនៅឋានប្រណិតប្រណិត នៅទីតាំងជាច្រើនកន្លែង ក្នុងរាជធានីភ្នំពេញ សរុបទាំងអស់ចំនួន40គម្រោងនិងមានផ្ទះសរុបទាំងអស់ចំនួនជិត20000ខ្នង ទាំងអស់នេះជាសមិទ្ធផលដែលកើតចេញពីការរួមបញ្ចូលគ្នា រវាងកម្លាំងកាយនិងកម្លាំងចិត្តរបស់ថ្នាក់ដឹកនាំដែលពោរពេញដោយភាពឈ្លាសវៃនិងបុគ្គលិកគ្រប់ជាន់ថ្នាក់ទាំងអស់ប្រកបដោយសមត្ថភាពជំនាញឆន្ទៈដ៏មោះមុត និងចក្ខុវិស័យដ៏វែងឆ្ងាយ បូករួមទាំងការខិតខំប្រឹងប្រែងឥតឈប់ឈរយើងក៏បានចូលរួមចំណែកក្នុងកិច្ចការងារទំនួលខុសត្រូវសង្គមដែលជាគុណតម្លៃមួយយូរអង្វែងតបស្នងទៅកាន់សហគមន៍និងត្រូវបានផ្សារភ្ជាប់គ្នាមិនអាចកាត់ថ្លៃបានថ្ងៃនេះជាថ្ងៃដ៏មហោស្ចារ្យនៃរយៈពេល20ឆ្នាំ របស់ក្រុមហ៊ុនពេងហ៊ួត Group សាទរគុណតម្លៃនៃការខិតខំប្រឹងប្រែង ការរួមចំណែកជាមួយភាពជោគជ័យនិងសមិទ្ធផលអស្ចារ្យជាច្រើន រហូតមកដល់បច្ចុប្បន្ននេះយើងជឿជាក់និងបដិញ្ញាចិត្តយ៉ាងមុតមមរួមគ្នាបន្តភាពរីកចម្រើន កាន់តែខ្លាំងឆ្ពោះទៅរកសមិទ្ធផលនាអនាគតកាន់តែអស្ចារ្យនិងសម្រេចគោលដៅតែមួយ ដើម្បីផ្ដល់ជូននៅលំនៅឋានដ៏ប្រណិតដល់អតិថិជន និងចូលរួមអភិវឌ្ឍប្រទេសជាតិយើង។